ចង់ស្ដាប់អានិសង្ឃបុណ្យហើយនឹងអប់រំចិត្តហើយញោមកូននឹងចង់ស្ដាប់ធម៌អីបាទដូចគ្នាហើយញោមនៅខាងខំខាងនេះចង់ស្ដាប់ធម៌អីបាទដូចគ្នាដែរទេតាមម្ចាស់បុណ្យណាចាស់បុណ្យគេចង់អីញាតិញោមចង់អញ្ចឹងដែរណាអើស្រួលដែរអញ្ចឹងសូវចិត្តតោះអញ្ចឹងអញ្ចឹងមិនអីទេអានិសង្ឃបុណ្យចម្រើនបជនចម្រើនអាយុចម្រើនបជនចម្រើនអាយុញាតិញោមដឹងថាបុណ្យចម្រើនបជននឹងមានតាំងពីណាមកតាមពិតបុណ្យចម្រើនបជននឹងមានតាំងពីសម័យពុទ្ធកាលមកណាមានតាំងពីសម័យព្រះអង្គធ្លាប់គង់នៅដូចជាអាយុវតនកុមារអញ្ចឹងមានអាយុដល់តែត្រឹម7ថ្ងៃនឹងត្រូវកបិលយៈនឹងចាប់យកស៊ីណាប៉ុន្តែដោយអំណាចនៃការស្ដាប់ព្រះបរិត្តរបស់ព្រះដ៏មានប្រភិយដោយអំណាចដាច់ជះគុណបរតនត្រៃធ្វើឲ្យយៈនឹងចាប់កុមារនឹងអត់បានណាញោមគិតពិចារណាមើលយៈអត់ហ៊ានមកយាយីបៀតបៀនអត់ហ៊ានមកចាប់យៈចាប់កូននឹងទៅបរិភោគទេអានឹងដោយសារអីដោយសារដែរអំណាចនៃគុណបរតនត្រៃនឹងឯងបងមានពុទ្ធព្រះអង្គជាបឋមនៅក្នុងកន្លែងនោះបានលោកចែកមាន3ក្នុងកិច្ចចម្រើនបជនចម្រើនអាយុរាប់នៅក្នុងជីវិតមហកម្មរាប់នៅក្នុងអាយុវតនកម្មរាប់នៅក្នុងអនុបទានកម្មកម្ម3នឹងគឺជាកិច្ចនៅក្នុងការចម្រើនបជននៅក្នុងការចម្រើនអាយុ3នឹងដូចជាជីវិតមហកម្មអញ្ចឹងជីវិតមហកម្មនឹងគឺជាកិច្ចមួយដែលត្រូវការជប់លៀងអបស្ទប់នៅក្នុងអាយុសង្ខារនេះជប់លៀងញោមមិនជប់លៀងឲ្យមិនអញ្ជើញភ្ញៀវមកពេញទឹកពេញដីពេញមករោងហើយដល់ញោមឯងណាជប់លៀងបបរនឹងប្រមាណផ្ទះបាទទួលបាយផងទទួលបបរភ្ញៀវផងតិចទៀតអត់មានអកកដងអីទេបាទអីស្រួលដែរណាល្អដែរតាតើហ្នឹងគឺជាកិច្ចមួយបងហើយគិតឃើញអាយុសង្ខារបង្ការទុកញាតិញោមទាំងអស់គ្នាមានបានគិតឃើញអាយុរបស់ខ្លួននឹងទៀងទាត់ទេបាទញាតិញោមប្រកាសថាជីវិតរបស់អាត្មាអាចនេះគឺដូចជានៅក្នុងកញ្ញាំដៃនៃមាត់ខ្លាអញ្ចឹងស្ថិតនៅក្នុងមាត់ខ្លាហើយញាតិញោមចង់គិតចង់រត់ទៅណារួចណាញាតិញោមអត់អាចគិតរួចពីមាត់ខ្លាបានទេព្រោះញាតិញោមនៅក្នុងកញ្ញាំដៃរបស់ខ្លាហើយនោះស្ថិតនៅក្នុងថ្ងៃទាំង12ស្ថិតនៅក្នុងខែទាំង12ស្ថិតនៅក្នុងឆ្នាំទាំង12អញ្ចឹងបងស្ថិតនៅក្នុង7ថ្ងៃក្នុងមួយអាទិត្យយើងគិតមើល30ថ្ងៃ31ថ្ងៃក្នុងមួយខែសួរថាញាតិញោមនឹងគិតផុតអំពីសេចក្តីស្លាប់ទេដូច្នេះញាតិញោមមិនអាចគិតឬខ្លួនឲ្យរួចផុតអំពីសេចក្តីស្លាប់នឹងគិតអត់រួចទេដូច្នេះត្រូវតែអីត្រូវតែបង្ការទុកត្រូវតែត្រៀមខ្លួនទុក
អានឹងវាសត្វតែត្រៀមទុកហើយញោមធ្វើបន់ធ្វើទៀនរក្សាសិលនឹងគឺជាកិច្ចមួយដែលយើងត្រូវត្រៀមទុកហើយហើយបើសិនមិនបានធ្វើទេមានអីបានត្រូវត្រៀមទុកកើតវាមិនខុសអំពីញាតិញោមត្រៀមលុយដាក់ធនាគារទេខ្លាចកលោចាស់ទៅអត់មានកូនណាគេមើលអីបានលុយធនាគារនឹងឯងគ្រាន់រំលោះឲ្យឈ្នួងគេមើលហ្នឹងញោមសំដូចគ្នាអញ្ចឹងបន់របស់ញាតិញោមនឹងដូចគ្នាក្នុងការសន្សំពូជនឹងឯងបង្ការទុកហើយញាតិញោមធ្វើនេះគឺជាកិច្ចដែលញាតិញោមមានស្មារតីមានការនឹកកិច្ចឃើញនៅក្នុងអាយុរបស់ខ្លួនដែរមិនទៀងទាត់នោះបានក៏រៀបចំធ្វើក្នុងថ្ងៃនេះជាឧឡារិកអធិកអធម្មយ៉ាងក្រៃលែងបងសូមសរសើរទឹកប្រទេសទឹកចិត្តរបស់ញោមម្ចាស់បនទៅចុះណានេះតតោអំពីជីវិតមហកម្មនោះដោយការជប់លៀងដោយការធ្វើបនបង្ការទុក្ខរបស់ខ្លួនឥឡូវមួយហើយទី2ទៀតវាតតើនៅក្នុងអាយុវឌ្ឍនកម្មអាយុវឌ្ឍនកម្មគឺជាកិច្ចមួយដែលញាតិញោមត្រូវការចម្រើនបច្ចុប្បន្នចម្រើនអាយុនិមន្តប្រសង់ចម្រើននៅព្រះបរិត្តសំដែងបធរយ៉ាងទៅដើម្បីកាត់នៅឧបទ្រពកាត់នៅអពមង្គលឲ្យបងវាជៀសឆ្ងាយទៅហើយអ្នកមានលុយតិចគេមុនលោកបដោះប្រគ្រោះឬក៏ថាចម្រើនព្រះបរិត្តអបនៅក្នុងអាយុចឹងទៅខ្លីខ្លីចឹងទៅហើយអ្នកមានលទ្ធភាពធនធានច្រើនអាចនឹងធ្វើឲ្យធំចឹងបានទៅមុនលោកម៉ានអង្គ180អង្គមាននេះច្រើនណា181អង្គថ្ងៃមិញនេះមានតែតិចអលិះអលៀងមានយៈណាមហិនចាប់ញោមទេមែនបើអត់មានយៈណាមហិនបៀតបៀនញោមម្ចាស់បន់ទេព្រោះ181អង្គគ្រាន់តែពាត់ជុំវិញហ្នឹងគឺដឹងតែពេញមួយរោងតែម៉ងញោមណាពេញដូច្នេះចម្រើនដោយអាយុហ្នឹងគឺប្រាថ្នាគឺដោយអំណាចនៃការចម្រើនព្រះបរិត្តនេះជាឧត្តមមង្គលដូចអាយុវឌ្ឍនកុមារអញ្ចឹងដែលមានអាយុដល់ទៅ120ឆ្នាំហើយលោកដោយដាច់ចាស់នៃការចម្រើនព្រះបរិត្តនឹងកំចាត់បងនៅឧបទ្រពអពមង្គលបានទាំងអស់តាមត្រូវអាយុ7ឆ្នាំត្រូវចាក់ចាប់យកទៅប៉ុន្តែដល់ពេលហ្នឹងអត់អាចទៅរួចបងអានេះគឺការចម្រើននៅក្នុងអាយុនឹងមួយដល់ពេលទី3នឹងអនុបទានកម្មអនុបទានកម្មនឹងគឺជាកិច្ចមួយដែលត្រូវធ្វើដែរមានន័យថាផ្ដល់នៅអភ័យបងអភ័យអនុគ្រោះដល់សត្វសត្វទាំងឡាយនឹងគឺត្រូវការអីត្រូវការសេរីភាពត្រូវការអាហារចឹងទៅគេដល់ចម្រើនបច្ចុប្បន្នចម្រើនអាយុដោះលែងដោះលែងទិញសត្វមកត្រង់មកញោមដោះលែងហើយទិញគោមនុស្សមកដោះលែងណាមិនចោលតែដោះបើនៅនឹងគេអត់ដោះគោលែងទេហ្នឹងវាចម្រើនអញ្ចឹងបើចម្រើនអាយុដោះគោយន់ដោះគោយន់ហើយនៅតែស្រីលង្កាស្រីលង្កាលោកគ្រូមួយអង្គហ្នឹងលោកឲ្យទៅដល់ថ្ងៃខូបកំណើតលោកធ្វើបន់ចម្រើនបច្ចុប្បន្នលោកទិញគោ1000ក្បាល
1000ក្បាលមកលោកវៃត្រាដាក់នឹងហួយសាច់ហាមចាប់គោហាមចាប់គោហាមចាប់គោចម្រើនបជនដល់ពេលពហូទេវាឆ្លងលែងគោនឹងអស់1000ក្បាលអត់មានណាហ៊ានចាប់ទេគោនឹងនោះហើយញោមអេងមានហ៊ានទិញគោដែរអត់ទេគោ1000គ្មានលុយទិញទេឆ្លាតណាគោណាណាបើចាប់មានណាចាប់មកត្រង់ពីត្រង់10 20 30 40អីដុល្លារអីអាចដោះលែងបានអានេះអនុប្រទៀនហ្នឹងគឺឲ្យអភ័យបងឲ្យសັດដែលមិនមានភ័យអ្នកក្រអ្នកខ្សត់អ្នកអត់ទុករកួតអីមកសុំទៀនសំបាយសំបបនំចំណីអីញាតិញោមឲ្យទៅអភ័យហើយហ្នឹងហើយញាតិញោមទាំងអស់ហ្នឹងឃ្លានទេបងទាំងអស់គ្នាឃ្លានអីទេឃ្លានដែរទីទៀតបានអីភាសាហើយឃើញត្រៀមត្រាសម្បើមកចុងភៅបាទអាហ្នឹងឲ្យអភ័យបានហើយអញ្ចឹងកិច្ចចម្រើនបជនហ្នឹងមាន3ហ្នឹងដែលញាតិញោមយកមកប្រព្រឹត្តអនុវត្តរាល់កម្មវិធីបុណ្យចម្រើនបជននិងចម្រើនអាយុនោះហើយជាកិច្ចមួយដែរចង់ធ្វើឲ្យអាយុវែងទៀតញាតិញោមចង់បានអាយុវែងទេយំអរ៉ាងអៅខាងផ្សារអរ៉ាងអៅបើចង់បានអាយុវែងទេបើអ្នកចង់បានអាយុវែងលើកដៃចង់ទាំងអស់គ្នាអញ្ចឹងអ្នកដែលប្រាថ្នាចង់បានអាយុវែងតើតែប្រកបដោយកិច្ច4យ៉ាងណាកិច្ច4យ៉ាងហើយកិច្ច4យ៉ាងហ្នឹងបើញាតិញោមនាំគ្នាគោរពនាំគ្នាធ្វើតាមគឺបានអាយុវែងមកទី1លោកឲ្យឈ្មោះថាអាយុវុទ្ធោអាយុវុទ្ធោហ្នឹងគឺការគោរពដោយអាយុណាការគោរពដោយអាយុមានន័យថាអ្នកអាយុប្អូនជាងត្រូវតែគោរពដល់បុគ្គលណាដែលមានអាយុបងជាងចនិចហ៎បងចនិចទៀតអាហ្នឹងបានអាយុវែងហ្នឹងឯងដូចជាក្មេងអញ្ចឹងត្រូវគោរពដល់ដល់មនុស្សចាស់អញ្ចឹងទៅហើយអ្នកចាស់បន្តទៅត្រូវគោរពដល់មនុស្សចាស់បន្តទៀតណែបន្តគ្នាអញ្ចឹងទៅអាហ្នឹងណាគោរពតាមអាយុអ្នកមានអាយុ1ឆ្នាំគោរពអ្នក2ឆ្នាំអ្នកមានអាយុ2ឆ្នាំគោរពអ្នក3ឆ្នាំដោយលោកបួសអញ្ចឹងលោកបួសក្នុងសំណាក់ពុទ្ធសាសនាអញ្ចឹងតែពេលបានមកបួសហើយគេគិតអាយុសាងភ្នោះហើយណែលោកចាណាសំបីតែលោកនឹងបួសដូចគ្នាក៏ពិតមែនប៉ុន្តែលើសតែមួយនាទីហ្នឹងក៏បងដែរអញ្ចឹងលើសអ្នកលើសមួយនាទីហ្នឹងអ្នកដែលក្រុមហ្នឹងត្រូវតែគោរពអ្នកបងហើយត្រូវតែអង្គុយខ្ពស់ជាងមែនហ្នឹងញោមណានេះនិយាយពីវិន័យបងវិន័យរបស់អ្នកបួសហ្នឹងគឺត្រូវតែគោរពដល់អ្នកដែលមានអាយុភ្នោះនោះបួសខ្ពស់ជាងណាហើយញោមញោមទាំងអស់គ្នាកូនចៅប្រុសស្រីទាំងអស់គ្នាគោរពទៅតាមវ័យទៅតាមអាយុញាតិញោមប្រកាសជាចម្រើនដៃអាយុហើយណាញាតិញោមណានឹងមួយហើយទី2ទៀតគេហៅថាគុណវុទ្ធោគុណវុទ្ធោហ្នឹងគឺបានដល់ការគោរពអំពីគុណស្គាល់គុណចឹងស្គាល់គុណណាអ្នកមានគុណញាតិញោមដឹងហើយអ្នកមានគុណម៉ែឪយើងនឹងឯងអ្នកមានគុណបុត្រាបុត្រីកូនបកើតទាំងអស់ហ្នឹងម៉ែឪនឹងអ្នកមានគុណហើយអ្នកមានគុណដូចជាពុទ្ធព្រះអង្គអ្នកមានគុណមកលើយើងពុទ្ធបរិស័ទទាំងអស់គ្នាមែនទេយងហើយព្រះមហាក្សត្រលោកមានគុណចំពោះប្រជារាស្ត្រអញ្ចឹងថ្នាក់ដឹកនាំជាតិគឺជាអ្នកមានគុណរបស់ប្រជាពលរដ្ឋតាមលំដាប់
តាមរចនាសម្ព័ន្ធអញ្ចឹងទៅអានេះមានន័យថាការគោរពអញ្ចឹងញាតិញោមឲ្យស្គាល់អំពីការគោរពគុណអញ្ចឹងការគោរពគុណហ្នឹងគឺអ្នកណាដែលមានឧបការៈរាប់តាំងពីគេបង្ហាត់បង្រៀនអក្សរលេខនិពន្ធមកអក្សរក្តីពីអក្សរក្តីអត់តែចេះកខកខនោះអ្នកមានគុណហើយហើយម៉ែឪយើងបង្រៀនឲ្យយើងចេះចេះទីមួយចេះអីចេះរៀនដេកចេះរៀនដើរចេះរៀនឈរចេះរៀនអង្គុយមែនទេបងបើរៀនកូនហ្នឹងឲ្យចេះចឹងហ៎ចេះរៀនស្លៀកពាក់ចេះរៀនប្រើពាក្យសម្ដីសម្ដែងនិយាយជាមួយចាស់ទុំចេះរៀនកំឲ្យកូនហ្នឹងចេះប្រព្រឹត្តនៅអំពើបាបមែនទេបងបង្រៀនឲ្យកូនហ្នឹងចេះរៀនអក្សរសព្ទគ្រប់ប្រការទាំងអស់ទាំងអស់នឹងឯងដែលជាទង្វើដែលជាសេចក្តីល្អជាគុណណាស់ណាជាគុណអញ្ចឹងកូននឹងត្រូវគោរពអញ្ចឹងហើយញាតិញោមក៏ត្រូវគោរពចំពោះបុគ្គលអ្នកមានគុណដែរអ្នកណាក៏ដោយឲ្យតែអ្នកមានគុណបើលើយើងទោះតិចក្តីទោះច្រើនក្តីបែបណាញាតិញោមគោរពទៅបានផលបានអានិសង្ឃច្រើនតែវាមានប្រយោជន៍អញ្ចឹងដែរដោយការគោរពគុណនោះអានឹងទី2ហើយដល់ពេលទី3គេហៅថាសីលវុទ្ធោមានន័យថាការគោរពចំពោះបុគ្គលណាដែលអ្នកមានសីលអ្នកមានសីល5ត្រូវគោរពចំពោះបុគ្គលអ្នកមានសីល8ហើយអ្នកមានសីល8ត្រូវគោរពដល់បុគ្គលអ្នកមានសីល10អ្នកមានសីល10គោរពដល់បុគ្គលអ្នកមានសីលណា227 27នឹងខោនឹងសាមណេរណាលោកកាន់សិក្ខាបទ10កាន់តនកម្ម10នាសណង្គៈ10លោកវច្ចៈសិក្ខាបទ49សិក្ខាបទហើយរួមជាមួយនឹងសកយវត្ត75ទៀតយើងគោរពយើងគោរពនឹងបុគ្គលអ្នកមានសិលខ្ពស់ជាងយើងនឹងបានអាយុវែងណាបានអាយុវែងឃើញទេប្រសើរអញ្ចឹងអ្នកមានសិលខ្ពស់ទៅគ្រប់តាមអ្នកមានសិលខ្ពស់ជាលំដាប់ទៅអ្នកមានសិលតិចអ្នកមានសិលទាបហើយអ្នកអត់សិលហ្នឹងក៏ត្រូវតែគ្រប់អ្នកមានសិលដែរចាំមើលអ្នកមានសិលខ្ពស់ជាងយើងមកកម្មអញ្ចឹងទៅឲ្យគាត់បរិភពមុនយើងមួយម៉ាត់ទៅសុំយើងបរិភពតាមក្រោយប៉ុន្តែក្មេងសំងាយវាមិនសូវគិតដំណឹងណាញោមមើលតែបើថាជាពិសេសចរាចរណ៍គ្មានដឹងចាស់គ្មានដឹងទុំទេឲ្យតែប្រទេសចង់គីឯងមនុស្សចាស់ទៅទៀតហ្នឹងហើយជីកកង់អីស្ទើរតែមិនដោះមុខផងឃើញលោកសង់នោះណាប៉ុន្តែយើងជួយបង្ហាត់ជួយបង្រៀនទាំងអស់គ្នាទៅវាទៅជាកូននឹងដឹងខុសត្រូវហ្នឹងញោមទាំងអស់គ្នានឹងជួយបន្ថែមទៅអ្នកម្នាក់សិតតែមានកូនមានចៅអស់ហើយអញ្ចឹងញាតិញោមយើងជួយបង្ហាត់បង្រៀនបណ្ដុះបណ្ដាលឲ្យកូននឹងចេះធ្វើសេចក្តីល្អនឹងអ្នកចង់បានអាយុវែងនេះណាចង់បានអាយុវែងតើតែធ្វើតាមនឹងអាយុវែងហើយហើយទី4គេហៅថាជាតិវុទ្ធោជាតិវុទ្ធោគឺការគោរពនៃជាតិញាតិញោមស្គាល់ការគោរពជាតិទេការគោរពជាតិនឹងគឺសំដៅយកបុគ្គលអ្នកមានបុណ្យស័ក្តិពងខ្ពស់ដូចជាប្រជារាស្ត្រប្រជាពលរដ្ឋត្រូវគោរពដល់បកុលអ្នកណាមេភូមិមេភូមិគោរពមេឃុំមេឃុំមេសង្កាត់ត្រូវគោរពដល់ច្បាយស្រុកច្បាយស្រុកអភិបាលស្រុកហើយតែពេលអភិបាលស្រុកត្រូវគោរពច្បាយខេត្ត
ចៅហ្វាយខេត្តត្រូវគោរពរដ្ឋមន្ត្រីរដ្ឋមន្ត្រីត្រូវគោរពនាយករដ្ឋមន្ត្រីហើយនាយករដ្ឋមន្ត្រីត្រូវគោរពព្រះរាជាណាគោរពតគ្នាអញ្ចឹងអានេះមានន័យថាជាតិវុទ្ធោដោយការគោរពពីជាតិរបស់ខ្លួនញាតិញោមបើសិនជាចេះគោរពតាមលំដាប់លំដោយប៉ុណ្ណឹងញាតិញោមប្រកាសជាមានសេចក្តីសុខហើយប្រកាសជាមានអាយុនឹងបានយឺនយូរហើយមនកោសុខខ្មែរយើងណាញោមនាំគ្នាគោរពនាំគ្នាបដិបត្តិនាំគ្នារៀនយកដោយល្អទៅញាតិញោមប្រកាសជាបានដល់នៅក្នុងអាយុវែងទៀតអភិវាទនសីលេសៈនិច្ចំវុទ្ធាបច្ចាយីណោចត្តារោធម្មាវត្ថន្តេអាយុវណ្ណោសុខាំងពលាំងញាតិញោមចេះធម៌ហ្នឹងធម៌គឺពោទាំងឡាយ4ប្រការគឺអាយុ1ពោសម្បត្តិកាយមួយសេចក្តីសុខមួយកម្លាំងមួយរមែងចម្រើនអស់កាជានិច្ចដល់អ្នកដែលជាអ្នកប្រតិបត្តិជាអ្នកប្រតិបត្តិដែលការគោរពដល់បុគ្គលជាអ្នកមានគុណមានសីលគុណជាដើមឬជាអ្នកចម្រើនដោយវ័យគឺចាស់ប្រធាចារ្យចឹងគោរពប៉ុណ្ណឹងគោរពបុគ្គលអ្នកមានគុណគោរពបុគ្គលអ្នកមានសីលគុណអោនលំទោនអោនឲ្យទាបដាក់មានអាយុវែងមានពណ៌សម្បល់ល្អមានសេចក្តីសុខមានកម្លាំងឃើញណាធម៌នឹងវាចូលមកអញ្ចឹងហើយញាតិញោមរក្សានូវគុណធម៌រក្សាសិលនឹងថែមទៀតញាតិញោមប្រកាសជាមានសេចក្តីសុខហើយណាញោមញោមអររាំងអើឮទេនេះណាឮឲ្យធ្វើប៉ុណ្ណឹងទៅហ្នឹងហើយអញ្ចឹងបានតើបានប៉ុណ្ណឹងហើយជាប្រយោជន៍ប៉ុណ្ណឹងអានិសង្ឃនឹងគឺបានអញ្ចឹងតែញោមកំឯងណាប៉ុណ្ណឹងគឺអានិសង្ឃគឺបានផលបានដល់នូវសេចក្តីសុខបានដល់នូវសេចក្តីចម្រើននឹងបានអាយុវែងមានពណ៌សម្បល់ល្អមានសេចក្តីសុខមានកម្លាំងពលំមាំមួនយើងញោមបានទទួលនៅសេចក្តីសុខបានដល់នៅអាយុវែងហើយខំប្រព្រឹត្តនៅគុណធម៌នឹងតទៅទៀតទៅរឹតតែប្រសើរទៀតនៅក្នុងសូត្រទី16ដែលលោកសម្ដែងចង់ប្រេណពៀនសូត្រលោកសម្ដែងតាក់ទងអំពីបកលអ្នកមានចង់តថាប្រាថ្នាចង់បានអាយុវែងអាយុវែងព្រះអង្គលោកត្រាស់សម្ដែងចំពោះព្រះអនន្តថាមនីអនន្តបុគ្គលណាមួយប្រាថ្នាចង់បានអាយុវែងណាប្រាថ្នាចង់បានអាយុ100ឆ្នាំប្រាថ្នាចង់បានអាយុ110ឆ្នាំ120ឆ្នាំ130ឆ្នាំ150ឆ្នាំ160ឆ្នាំរហូតដល់200ឆ្នាំ300ឆ្នាំ400ឆ្នាំបុគ្គលណាមួយបានចម្រើននៅធម៌4ទៀតបងបុគ្គលណាមួយបានចម្រើននៅធម៌4នោះឲ្យពេញឲ្យបរិបោហើយបុគ្គលនឹងបានដល់នៅអាយុវែងអស់កាលតយូរចង់100ឆ្នាំក៏បានចង់200ឆ្នាំក៏បានចង់300ឆ្នាំក៏បានចង់ប្រមាណក៏បានដែរអស់វិវត្តកម្មប៉ុន្តែតតែចម្រើនធម៌4នឹងឲ្យដូចជាយានបងប៉ុន្តែនៅយើងនេះមិនដែរអ្នកណាដែលចម្រើនដល់ប៉ុណ្ណឹងទេញោមថាប៉ុណ្ណឹង3ដងអានត់នៅតែស្ងៀមអត់បាននឹកគិតឃើញទេព្រះអង្គសម្ដែងថតដល់ពេលព្រះអង្គដាក់បជនមេយុគសង្ខាបានទៅព្រះអានន្តនឹងដឹងថាអូព្រះអង្គសុំអរតនីឲ្យព្រះអង្គគង់នៅបានដល់តែ5000ឆ្នាំយហោះពេលបាត់ទៅហើយបងហោះពេលបាត់ចង់និយាយថានៅក្នុងអតិបាតធម៌4នេះរាប់នៅក្នុងឆន្ទៈវិរិយៈចិត្តៈនិងវិមង្សៈ
្នុងឆន្ទៈមានន័យថាឆន្ទៈសមាធិប្រកបដោយបធានសង្ខារយោឆន្ទៈសមាធិប្រកបដោយបធានសង្ខារយើងយល់ពាក្យឆន្ទៈសមាធិទេមានន័យថាពេលដែលកំពុងសមាធិនឹងគឺត្រូវមាន